លោកអ្នកនាងជាទីមេត្រីថ្ងៃនេះ SBM News សូមលើកយកជោគជតារិស័យសម្រាប់ថ្ងៃអង្គារ12កើតខែផល្គុនឆ្នាំជូតទោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2021ដែលមានដូចតទៅឆ្នាំជូតធាតុទឹកពងទេវតាប្រុសរិស័យរបស់លោកអ្នកដែលកើតឆ្នាំជូតថ្ងៃនេះឡើងខ្ពស់ត្រដែតលោកអ្នកមានភាពស្រស់បំព្រងនៅក្នុងដំណើរកិច្ចប្រចាំថ្ងៃមិនចំពោះតែអ្នកធ្វើការឬអ្នករកស៊ីឡើយលៀបសការៈមកពីទីចិត្តឆ្ងាយនិងរស័តមកចិត្តកាយដូច្នេះគួរចាប់ឱកាសឲ្យបានល្អចេះប្រយ័ត្នប្រយែងពាក្យសម្ដីក្រែងលៀបថំខ្លាចជាដំគ្រោះចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពត្រជាក់ត្រជុំដូចទឹកអបបំពង់ខ្ចីឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសរិស័យរបស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះស្ថិតនៅមធ្យមរកកិច្ចការងារទាំងឡាយនឹងប្រព្រឹត្តទៅរលូនដោយសពមួយដងគ្រាន់តែលទ្ធផលចេញមកមិនសមប្រកបដោយដែលលោកអ្នករំពឹងទុកចំពោះអ្នករកស៊ីប្រកបរបរតូចធំនឹងទទួលបានលាភសក្ការៈទៅតាមការខិតខំប្រឹងប្រែងខំច្រើនបានច្រើនខំតិចបានតិចតែមិនមានបញ្ហាចោតណាមួយឡើយសម្រាប់រឿងគ្រួសារនិងស្នេហាមានភាពចុះសម្រុងយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំខាធាតុឈើពងយៈស្រីឲ្យលោកអ្នកដែលកើតឆ្នាំខាថ្ងៃនេះរីស័យធ្លាក់ចុះរាល់គម្រោងការទាំងឡាយដែលលោកអ្នកគិតថានឹងប្រព្រឹត្តទៅបានល្អនឹងក្លាយជារឿងអាសាបង់ដាក់ចោលរលាយបាត់គ្មានអ្វីជាដំកំភួនឡើយថ្ងៃនេះហានិភ័យចាញ់បោកគេច្រើនគោះជៀសវាងរាប់អានងប់ងល់ទៅលើបុគ្គលដែលគ្មានសាវតាច្បាស់លាស់សម្រាប់រឿងគ្រួសារនិងស្នេហាមានភាពប្រកាំរកោមិនចុះសម្រុងឈានទៅរកការឆ្លោះប្រកែកទោះតែងរឿងតូចអាចខ្លាចជារឿងធំឆ្នាំថោះធាតុឈើពងមនុស្សស្រីឲ្យលោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរិស័យឡើងខ្ពស់ត្រដែតលោកអ្នកនឹងមានលៀបធំចូលមកក្នុងឆាកជីវិតព្រោះតែអំពើល្អនិងការខិតខំប្រឹងប្រែងកន្លងមកចំពោះអ្នកធ្វើការបុគ្គលិកមន្ត្រីរាជការនឹងទទួលបានតំណែងថ្មីប្រាក់បៀវត្សថ្មីសមតាមចិត្តប្រាថ្នាសម្រាប់រឿងវងគ្រួសារនិងស្នេហាមានតែភាពល្អល្អិតយកចិត្តថ្លាមគ្នាធ្វើមួយជាពីរឆ្នាំរោងធាតុមាសពងទេវតាប្រុសរិស័យរបស់លោកអ្នកដែលកើតឆ្នាំរោងថ្ងៃនេះរិស័យធ្លាក់ចោលលោកនេះអាចនឹងមានភាពល្អកកឬចំនួននៅក្នុងរង្វង់ការងារហើយអាចនាំឲ្យបាត់បង់ការងារធ្វើទៀតផងសម្រាប់អ្នករកស៊ីអាចនឹងស្ងាត់បាត់អតិថិជនហើយធ្ងន់ជាងនេះអាចនឹងត្រូវបង់ទ្រព្យទៀតផងដូច្នេះត្រូវប្រុងប្រយ័ត្នហាមចាយវិខខខ្ទង់ហាមបង់ប្រាក់កក់ផ្សេងផ្សេងចំពោះរឿងគ្រួសារនិងស្នេហាអាចនឹងមានរឿងរកម្មរកោបន្តិចបន្តួចឆ្នាំអាសាញ់ធាតុភ្លើងពងមនុស្សប្រុសរិស័យរបស់លោកអ្នកដែលកើតឆ្នាំអាសាញ់ឡើងខ្ពស់លោកនេះអាចនឹងថ្លាចិត្តថ្លាគំនិតក៏ដើម្បីក៏ចាញ់ធ្វើអ្វីក៏សម្រាប់ហើយជាពិសេសលោកអ្នកនឹងមានឱកាសទទួលបានការងារថ្មីចំណូលច្រើនសមនឹងចិត្តប្រាថ្នាចំពោះរឿងគ្រួសារនិងស្នេហាកាន់តែមានភាពផ្អែមល្ហែមល្អលឿនដោយស្រមោចនិងស្គាល់ឆ្នាំមមីធាតុភ្លើងពងទេវតាស្រីអស់លោកអ្នកដែលកើតឆ្នាំមមីថ្ងៃនេះរីស័យមធ្យមរកកិច្ចការងារទាំងឡាយរបស់លោកអ្នកនៅថ្ងៃនេះនឹងប្រព្រឹត្តទៅជាធម្មតាមិនមានបញ្ហាចោតឡើយសម្រាប់អ្នកប្រកបរបររកស៊ីអាចនឹងទទួលបានប្រាក់ចំណូលតិចតួចតែមិនធ្វើទេព្រោះនៅក្នុងគ្រួសារមានតែភាពសប្បាយរីករាយហើយស្នេហាទៀតសោតក៏ផ្អែមល្ហែមដោយស្រមោចនិងស្គាល់ឆ្នាំមមីធាតុមាសពងទេវតាស្រីថ្ងៃនេះលោកអ្នកដែលកើតឆ្នាំមមីរីស័យឡើងខ្ពស់ត្រដែតលោកនឹងទទួលបានដំណឹងល្អពីការងារថ្មីដែលជាការងារក្នុងក្តីប្រាថ្នាគួរចាប់ឱកាសនេះឲ្យជាប់ព្រោះអាចនឹងទទួលឥទ្ធិពលខ្លាំងទៅថ្ងៃអនាគតរបស់អ្នកបើជាអ្នកប្រកបរបររកស៊ីក៏អាចនឹងជួបដៃគូសហការល្អអាចធ្វើដំណើរក្នុងមុខជំនួញជាមួយគ្នាប្រកបដោយភាពទុកចិត្តចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពផ្អែមល្ហែមជឿចិត្តគ្នាទៅវិញទៅមកឆ្នាំវោកធាតុដែកពងយៈប្រុសលោកអ្នកដែលកើតឆ្នាំវោករីស័យធ្លាក់ចុះលោកអ្នកនឹងមានឧបសគ្គជាច្រើនមករាំងស្ទះក្នុងជីវិតក៏ដូចជាកិច្ចការងារប្រចាំថ្ងៃជាដើមហាមជឿតាមពាក្យលួងលោមអស់ទាំងអប្រព្រឹត្តអ្វីមួយនិងហាមដាច់ខាតទោទុនអណិតអ្នកដតីដែលមិនមែនជាសមាជិកគ្រួសារបងប្អូនសាច់ញាតិចំពោះរឿងគ្រួសារនិងស្នេហាអាចនឹងមានភាពប្រកាំរកោបន្តិចបន្តួចឆ្នាំរកាធាតុដែកពងយៈប្រុសអស់លោកអ្នកដែលកើតឆ្នាំរកាថ្ងៃនេះរីស័យឡើងខ្ពស់ត្រដែតមានមនុស្សជាច្រើននឹងតាមជូនអំណោយដល់អ្នកហើយអាចនឹងមានលៀបធំដូចជាការផ្ដល់ជូនទូននីតិយុស័កជាដើមហើយបើជាអ្នករកស៊ីអាចនឹងមានជ្រញធំណាម្នាក់មកបបោបណ្ដាក់ទុនទៀតផងចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមត្រជាក់ត្រជុំដោយទឹកអបបំពង់ខ្ចីឆ្នាំចោធាតុដីពងយៈស្រីលោកអ្នកដែលកើតឆ្នាំចោថ្ងៃនេះរីស័យធ្លាក់ចោបើអស់លោកអ្នកជាអ្នករកស៊ីធ្វើចំនួនជួញដូរអាចនឹងត្រូវអន្តរាយទ្រព្យសម្បត្តិដោយសារតែភាពចេះរឹងរូសរបស់អ្នកបើជាអ្នកធ្វើការជាបុគ្គលិកមន្ត្រីរាជការក៏អាចនឹងប្រឈមមុខនឹងបញ្ហាជាច្រើនដូចជាការជន់ពន្លិចពីសំណាក់ក្រុមការងារដូច្នេះមុននឹងធ្វើអ្វីមួយត្រូវចេះគិតមុខគិតក្រោយចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពល្អកកមិនចេះសំរងហើយអាចឈានទៅដល់ការបែកបាក់ទៀតផងឆ្នាំកលធាតុទឹកពងមនុស្សស្រីរិស័យរបស់លោកអ្នកដែលកើតឆ្នាំកលថ្ងៃនេះមធ្យមរកកិច្ចការងាររកស៊ីទាំងឡាយរបស់អ្នកនៅថ្ងៃនេះអាចប្រព្រឹត្តទៅជាធម្មតាគ្រាន់តែមិនសូវទទួលបានផលល្អសម្រាប់រឿងគ្រួសារនិងស្នេហាមិនមានរឿងរកាំរកោះណាមួយឡើយThank you.
គង់លែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ Top 1 ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Sketcher ម៉ាកស្បែកជើងល្បីរបស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ